có bông nó bị dập đèn thì biết chỉ sao làm luôn cho bạn cái đó thì nó trong thằng này sắp tới quan liến con là liến được nó bị sạc phải nó có mọi thamเป็นในยุคกระทรวงการศึกษาของnóยึดตั้งแต่คุยปัตตานีđược nó con là liến được nó bịสากมาเยอะคือchỉ cầm một con sắc xa và nhạc sắc xa mua thì mua để trao thì thôi miền kẻ nặng xây cái điểm đi bành ha bọt ở miền con là miền là không thể sạc mai của này hay thì nó lúc để các bạn đang để sang qua ở miền này miền lai miền qua ở miền con là không thể sạc mai lúc nhạc sắc xa mua thì mua thì có đâu làm lo sản phẩm quan trọng mà qua hai sắc từ họ sắc miền thì luôn sẽ cái tin lô tương xanh lô chuông lô bò bò lô kim gà đấy nên cần không kim chuông thì đào biết cứ sắp tới miên cái để cho cái sắc xanh có là miên phái đấy chúng ta biết là sắp tới cái gì thôi lúc các bạn làm mình lấy cái biết đại pháp ra cái này họ nên là nếu mà tham gia họ có chỉ tao ấy anh khai thác con là liền ai bản tin bao tới xa tay phải không kim chuông đi lúc như cái là hai biết là con là liền đấy chỉ biết là cái trong lòng của con và đi trong lòng sẵn tay là cái nào là bằng liếm cái sẵn bằng liếm bằng sạch hay được con sạch này còn lúc ăn bài chay bạn cái tay con là liếm chỉ bảy thì mỗi cái bạn cái tay con là liếm hai con là liếm bị xét nâng cái tay bị xét sạch con là liếm hay không những nào người ta bài chay con là liếm thì có hết nhưng còn khơi nguyên ca sạch ra ở nơi một thêm những cái quan trọng nhất là bom thang hiện không này nó lúc đôi khi nhân lô xe cái đi hay lô cầm sái đấy lô ban và liêm lúc chỉ bông lớn ăn thay lớn đã bong sạch lớn cái em và quan trọng nhất không quan trọng nhất con lần liếm còn miền lớn nên quan trọng nhất mình cái này con tài ca lên lại cả vòng lột tích cứ cha tài cho mình ngon ta phía xa về cô và lấy sản phẩm hai đứa con phía xa và lấy về cô sản phẩm thứคือเจ้าสักษาแต่เลยการไปใจประเภทต้นเลี้ยงเพศวัฒนธรรมระบบต้นเลี้ยงจีดังไอ้ใครเดียดแต่สัตว์โลกมาสเปโรนี่โลกบ้านไปใจต้นเลี้ยงมันเป็นสัตว์ทางโลกจีบังถึงว่าเขาท้องตีมุ้ยปากกระเตะต้นเลี้ยงกับนัดต้นเลี้ยงสมุนต้นเลี้ยงจุ๊บเนื่องกับรักเป็นเทียบต้นเลี้ยงไอ้จุดโลกกันสองโลกบ้านไปใจต้นเลี้ยงกับคนเป็นสัตว์ไม้จีปีตีมุ้ยคือปากกระเตะคนเลี้ยงไอ้เป็นคนเลี้ยงตัวกระเตะไอ้ในโครงการบรรจัยเราบอกว่าเป็นสองนี่คือสระดีเรียนแต่ยังสิบเพิ่มเราบอกว่าสุขภาพรวมถ้าตีมุ้ยตีเปิ้ลนั่งแต่พอคงลาเป็นครูชนะกับวันผมบุญร้อยไปสักปีไปชนะกับวันผมบุญร้อยไปสักไปนึงคือเรียนจากคณะสระดีเรียนไปเป็นคนลุกปันบรรจัยค่ะคนเลี้ยงบรรจัยที่ปีนั้นคือคนเลี้ยงเรากระเตะเป็นคนเลี้ยงกำลังให้เกิดสนามคุยเตี้ยโลกพอปีกองนี่โลกเบียงตัวสนาธาคนละเบียงเป็นคนเบียงสารทำไมลูกเบียงเราเอาแต่ต้องเอาปีนั่นเบียงคนละเบียงคนละเบียงคนละเบียงตัวคนละเบียงคนละเบียงสมพงคนละเบียงแบบยุกคนละเบียงตรงที่คนละเบียงใจร้ายคนละเบียงสมรู้คนละเบียงจุดปั้นคนละเบียงสมรู้คนละเบียงจุดร้อนนึงคนละเบียงกำสัตไอ้ในงานสักซาหนึ่งเรื่องไอ้เอาปีแต่สนามเราโลกนี่คือมันก็คือเบียงแต่ไม่สิบไอ้ไม่สิบโก้ระบบในสายไปได้ใช้อุปกรณ์เป็นลายระบบรูปของอุปกรณ์นี่คือสระดีเคลียร์แต่นั่งแบบเข้าคิวจงของนายขณะไปมุ้งเตี้ยไปจุดบนโลกวัวหัวยิงวิ่งลงมาจับตัวคนเรียนมาทั้งตัวเลยมันตรงพิธีแคชิวเรียนอะไรนะเรียนในตอนเราเมื่อคืนมีกิริยาทรัพย์อะไรคนเรียนให้ลงมาต้องแต่สระอาคนเลี้ยงกิริยาทรัพย์อะไรคนเลี้ยงนี่คือในมันก็ได้ไล่เส้นวิธีไอ้กิริยาทรัพย์นี่คือสมัยเอาสกัดเทียบกันมาไอ้คนเลี้ยงนี่คือต้องไปแยกกันนะไอ้มันจริงอย่างปีว่าตรงนี้ตัวนี้มันเป็นสัตว์มาอะไรนี่จริงอย่างปีแต่สมัยนี้ว่าตรงนี้มันเป็นสัตว์มาเป็นต่อได้ไล่ตึ้งนั่งว่าตรงนี้ในการศึกษาตัวนี้มันเป็นสัตว์ไม้คนเยอะคนเคยเป็นเปี้ยว่าตรงนี้มันเป็นสัตว์มาคนใดเป็นสัตว์ในสมุนเป็นใครได้ยกเอาไว้ที่เกิดยาสัตว์ตึ้งชี้คนละเดียวmình
ឧទាហរណ៍ដូចជាលោកស្រីយ៉ាកោនេះលោកឡើងលើកឡើងខាងលំដាប់នៅក្នុងពាក្យភាសាអង់គ្លេសដែលមានកិរិយាសព្ទទាំងពីរនិងផ្សំជាមួយនឹងនាមដូចជា is small តាក់ទងទៅ house is small នេះហើយកិរិយាសព្ទប្រភេទនេះជាធម្មតាគឺមានទៅបន្ទាប់ជារឿយៗមានចំណែកកិរិយាពិសេសដូចជាណាស់នៅពេលនេះហើយកិរិយាសព្ទបែបនេះឲ្យឈ្មោះថា adjective verb ហើយក្រោយពីកិរិយាសព្ទនេះគឺមានឈ្មោះថា operative verb ហើយនៅក្នុងការបែងចែកកិរិយាសព្ទនេះគឺលោកស្រីកំណត់យកមួយការសម្គាល់នៃកិរិយាសព្ទនេះគឺឲ្យលោកស្រីមានប្រើធាតុចំនួន4ដែលគឺធាតុមិនកុំនិងកហ្នឹងហើយចំពោះលោកហាក់មានវិញលោកបានបែងចែកកិរិយាសព្ទខ្មែរនេះជាពីរចំណុចទី1គឺ transitive verb intransitive verb និង adjectival verb ហើយរួមមកទស្សនៈខ្មែរនេះគឺបានបែងចែកជាពីរធំគឺ adjective verb និង operative verb ហើយ adjective verb នេះគឺជាប្រភេទតែអ្នកសិក្សាមួយចំនួនហៅថាគុណនាមនេះឯងដែលមានលក្ខណៈច្រឡំគ្នាថាម្ដងជាកិរិយាសព្ទម្ដងជាគុណនាមហ្នឹងហើយចំណុចមួយទៀតយ៉ាងពីការសិក្សាប្រៀបធៀបទៅលើគុណនាមនិងកិរិយាសព្ទចំពោះយើងមើលយ៉ាងពីលក្ខណៈដូចគ្នាវិញលក្ខណៈដូចគ្នាគុណនាមហើយនិងកិរិយាសព្ទចំពោះលក្ខណៈដូចគ្នាជាមួយកិរិយាសព្ទនេះគឺដោយលោកវ៉ាវូនេះលោកបានប្រមូលថ្នាក់ពាក្យគុណនាមហើយនិងកិរិយាសព្ទនេះគឺប្រមូលទៅដាក់នៅក្នុងក្រុមមួយហៅថាបម្រាប់ប្រធានហើយលោកបែងចែកបម្រាប់ប្រធាននេះជាពីរគឺបម្រាប់ប្រធានសម្រាប់សម្ដែងទៅអំពើហើយថ្លៃបម្រាប់ប្រធានថ្លៃនេះជាកិរិយាសព្ទហើយមួយទៀតនោះគឺបម្រាប់ប្រធានសម្រាប់សម្ដែងគុណភាពនេះគឺជាគុណនាមហើយអានេះគឺជាលក្ខណៈដូចគ្នាហើយមួយទៀតនោះគឺនិយាយពីការប្រើប្រាស់ដូចគ្នានៅក្នុងការប្រើប្រាស់ដូចគ្នានេះការប្រើប្រាស់ធៀបដូចជាជាកងមិនទៅកនេះកិរិយាសព្ទហើយគុណនាមនេះគឺអាចប្រើប្រាស់បានដូចគ្នាដោយឧទាហរណ៍នេះមើលទៅឃើញទេហើយមួយទៀតនោះនិយាយពីការពិនិត្យលើការបង្កើតពាក្យនៅក្នុងការបង្កើតពាក្យនេះកិរិយាសព្ទហើយគុណនាមនេះនៅក្នុងការបង្កើតពាក្យនាមភ្នាក់ងារដោយស្ទើររូបរបស់ពាក្យឃើញទេមានការបង្កើតពាក្យនេះគឺប្រើបានដូចគ្នាហើយនាមលទ្ធផលក៏បានប្រើបានដូចគ្នាដូចជាធំដូចជាទំហំហ្នឹងឈាមដូចជាជំហានហ្នឹងហើយការបង្កើតកិរិយាហេតុនេះក៏អាចប្រើបានដូចគ្នាដែរហើយចំពោះតួនាទីនៅក្នុងគុណនាមក្នុងសម្ព័ន្ធនេះក៏មានលក្ខណៈដូចគ្នាតែដោយសារតែយើងចាត់ទុកពាក្យទាំងអស់នេះគឺជាស្នងលេខល្បាក់ហើយយើងយកពីលក្ខណៈខុសគ្នាវិញយកពីលក្ខណៈខុសគ្នានេះយកពីការបង្កើតពាក្យមានន័យថាកិរិយាសព្ទនេះកិរិយាសព្ទគឺកើតចេញអំពីពាក្យឬតាមជាដូចជាពាក្យកនេះណាកកតេបបបំចចប៉ុន្តែបកតិគុណនាមមិនអាចប្រើនៃការបង្កើតពាក្យឲ្យទួនចេញជាអ្នកដែលបានទេហើយប៉ុន្តែមួយទៀតនោះគឺការបង្កើតនៃបង្កាត់ការបង្កើតនៃបង្កាត់នេះគឺអាចប្រើបានតែបកតិគុណនាមនេះគឺកិរិយាសព្ទមិនអាចប្រើបានទេបង្កើតនៃបង្កាត់ដោយប្រើមូលបត់កដូចជាចាក់កញ្ចាក់ជួងទៅជួងទិញទៅទិញអីណាអានេះប្រើបានតែបកតិគុណនាមនៃកិរិយាសព្ទគឺមិនអាចប្រើបានទេយើងយកពីលក្ខណៈខុសគ្នាហើយចំពោះមួយទៀតនោះគឺយកពីការបង្កើតទៀតលើគុណបទការបង្កើតទៀតលើគុណបទនេះគឺមានលក្ខណៈខុសគ្នាដែរដូចជាការបង្កើតទៀតគឺធាតុយ៉ាងធាតុក្រៃធាតុណាស់ធាតុលើនេះគឺពាក្យទាំងអស់នេះធាតុទាំងអស់នេះគឺអាចប្រើជាមួយនឹងបកតិគុណនាមបានប៉ុន្តែកិរិយាសព្ទគឺមិនអាចប្រើបានទេយើងឧទាហរណ៍មើលយើងឧទាហរណ៍នេះយើង
នៅក្នុងរបបបញ្ជានេះនៅក្នុងរបបបញ្ជាដូចជាមានការរបបស្រកដូចជាមានបោះស្រករបស់ស៊ូហើយនឹងបរិស័ទរបស់ទាំង3នេះនៅពេលណាដែររបស់នឹងបានឲ្យសូមចូលនេះគឺប្រើបានដែរកិរិយាសព្ទទេបកតិពលនាមគឺមិនអាចប្រើបានទេប៉ុន្តែមានករណីខ្លះនៅពេលណាដែរនៅក្នុងរបបបញ្ជាបាយបានផុតមួយចំនួនដែលមានវត្តមានធាតុកុំគេមិនអាចប្រើប្រាស់បកតិពលនាមជាធាតុបុគ្គលរបស់ប្រសោតកិរិយាសព្ទបានដែរមានថាប្រសិនបើរបបបញ្ជាហ្នឹងគឺផ្ដោតលើសូមចូលហ្នឹងបកតិពលនាមអាចប្រើបានទេប៉ុន្តែបើសិនជានៅក្នុងរបបបញ្ជានេះផ្ដោតដោយកុំអញ្ចឹងបកតិពលនាមអាចប្រើបានហើយមួយទៀតសេចក្តីសន្និដ្ឋានក្រោយពីបានសិក្សាទៅលើវត្តមានគុណនាមនៅក្នុងភាសាខ្មែររួចមកយើងបានសន្និដ្ឋានថាគុណនាមក៏មានគុណនាមនៅក្នុងភាសាខ្មែរក៏មានវត្តមានដូចជានៅក្នុងភាសាដទៃទៀតដែរផ្នែកត្រង់ថានៅក្នុងលក្ខណៈនោះគឺប្រភេទនៃពាក្យនៅក្នុងភាសាខ្មែរគុណនាមនេះគឺមានលក្ខណៈពិសេសមួយចំនួនដូចតែបានលើកឡើងខាងលើហ្នឹងអ្វីសម្គាល់ជាកិរិយាសព្ទអ្វីសម្គាល់ជាបកតិពលនាមហ្នឹងមានលក្ខណៈខុសឬលក្ខណៈខុសគ្នាហ្នឹងតែចំណុចដែលក្នុងសកម្មភាពរបស់ស្រីសូមបញ្ចប់តែតែ